ាទទស្សនិកជនទាំងអស់គ្នាឥឡូវយើងខ្ញុំទាំងពីរនាក់បានមកដល់អាហារដ្ឋានមកលុបលៀបហើយដែលទីនេះគឺល្បីថាមានមុខម្ហូបឆ្ងាញ់ឆ្ងាញ់ជាច្រើនដែលរួមមានទាំងមានអនុមគ្រួបាញ់ឆាវនំបបបាញ់កាញ់បាញ់ហយហើយនឹងមានមុខម្ហូបច្រើនទៀតដែលពិសេសគេចង់និយាយថាបាញ់ឆាវវិញគឺមានពីរពណ៌ផ្លែចឹងណាបាទផ្លែតែឃើញផ្លែវិញផ្លែវិញមានពណ៌ដូចរៀងបៃតងលឿងក្រហមតំណងចាំមើលអូគឺពិសេសហ្មងបាទពិសេសមានពិសេសមួយទៀតគឺចេកអាំងដូងចេកអាំងដូងឆ្ងាញ់ឆ្ងាញ់ហ្មងហើយមកកាក់តា2500វិញអាយ៉ានៅកន្លែងនឹងផ្ទាល់ហ៎ផ្ទាល់កន្លែងហ្នឹងអញ្ចឹងយើងនឹងអរណោមអារម្មណ៍អស់លោកអ្នកទៅតាមដានជាមួយនឹងយើងខ្ញុំទាំងពីរនាក់ដូចជាការភ្លក់មុខម្ហូបដែលមានរសជាតិឆ្ងាញ់យ៉ាងណានោះទៅតាមដានជាមួយពួកខ្ញុំទាំងអស់គ្នាជាមួយនឹងកម្មវិធីតោះឆ្ងាញ់ជាមួយលីយ៉ុងចំពោះការធ្វើដំណើរមានភាពងាយស្រួលអាស័យដ្ឋានហាងមលុបលៀបបាញ់ឆៅឆ្ងាញ់នំគ្រក់ខ្យងទីតាំងស្ថិតនៅផ្លូវមងរធី900ម៉ែត្រពីរង្វង់មូលកម្មកោសធីជិតនឹងស្តុបផ្សារម៉ាក្រូភ្នំពេញហាងមលុបលៀបស្ថិតនៅខាងឆ្វេងដៃឬក៏អាចទាក់ទងតាមរយៈលេខទូរស័ព្ទដែលមាននៅលើអេក្រង់ទូរទស្សន៍អូយសុខាសុខសុំហ្នឹងសុខសុំហ្នឹងអូនេះក្រាមសុខហ្នឹងអូយបងចង់ញ៉ាំនេះបងមកនឹងដល់ម្ចាស់ហាងកន្លែងណាបងហ្នឹងម្ចាស់ហាងអូយបងម្ចាស់ហាងអឺសួរបងបានសួរខ្ញុំតាំងពីនេះមកពីការកម្មវិធីតោះឆ្ងាយជាមួយនឹងលីយ៉ុងបាទពីស្ថានីយ៍ទូទាត់ប៉ុលី5ហើយល្បីថានៅហាងបបោនេះគឺមានម្ហូបឆ្ងាញ់ក៏ដូចជាបាទមានអតិថិជនយ៉ាងច្រើនដែលគាត់ចូលមកទីនេះហើយគឺគាត់និយាយតតគ្នាល្បីខ្លាំងថាបបោទីនេះឆ្ងាញ់មែនតើអញ្ចឹងបងអាចជម្រាបពួកខ្ញុំបានទេបងតើហាងបបោនេះគឺមានឈ្មោះថាមនុស្សលៀបមែនទេបងបាទអូបងពេលនេះគ្រឿងសមុទ្រនេះសតសតល្អហើយបងឯងយកមកពីខាងណាហ្នឹងឯងចំពោះគ្រឿងសមុទ្ររបស់យើងហ្នឹងគឺយើងកំងពីខាងស្ទឹងហាវមកអូនស្ទឹងហាវហ្នឹងហាវបងអ្ហ៎បាទស្ទឹងហាវកំពង់សោមអូហ្នឹងឯងអត់ដល់កំពង់សោមអូកន្លែងហ្នឹងគឺជាតំបន់គ្រឿងសមុទ្របងគឺសតសតគេចាប់បានជាភ្លាមយកនេះអាហ្នឹងយើងពេលដែលយើងនេះយើងកំងពីគេមកឬក៏យ៉ាងហ្នឹងគឺយើងទៅកំងហ្មងហ្នឹងឯងពេលល្ងាចគឺយើងពេលយប់ហ្នឹងទៅគឺយើងចាប់ដាក់កំងដែរហើយពេលថ្ងៃម៉ោង2 10ម៉ោង1អីមកដល់ហើយពួកគាត់ទៅដាក់ឡានបងចង់និយាយថាអស់ហ្នឹងគឺចង់និយាយថាគឺជាសុកមែនបងឬក៏ជាហ្នឹងហើយបើពួកគ្រឿងសមុទ្រទាំងអស់ហ្នឹងគឺជាមុខម្ហូបពេលល្ងាចពេលល្ងាចហ្នឹងហើយគឺយើងសម្រាប់ពេលល្ងាចគឺយើងចាប់ពីម៉ោង4ទៅបានយើងចាប់ដើមមានមុខម្ហូបហ្នឹងហ្នឹងហើយវាខុសពីបាញ់ឆែនំគ្រក់បាញ់ឆែនំគ្រក់ពីម៉ោង10កន្លះទៅគឺយើងមានហ្នឹងអូ10កន្លះទៅបើកន្លះទៅម៉ោងប៉ុន្មានហ្នឹងបងម៉ោង10យប់ដល់10យប់ហ្នឹងហើយតែចំពោះគ្រឿងសមុទ្រគឺតតចាប់ពីម៉ោង4ទៅបានយើងមានបាទអញ្ចឹងចង់និយាយថាក្នុងហាងមលុបលៀបបបងហ្នឹងគឺនៅក្នុងនោះមានមុខម្ហូបអីខ្លះហើយបងចំពោះមុខម្ហូបហាងមលុបលៀបពិសេសជាងគេគឺបាញ់ឆែវ3ពណ៌ជាមួយនឹងនំគ្រក់ខ្យងនំគ្រក់ខ្យងបាទបាញ់ឆែវ3ពណ៌ទៀតបងហ្នឹងហើយនំគ្រក់ខ្យងអួយខ្លែងនំគ្រក់ខ្យងខ្លែងខ្លែងខ្លប់តែលើនំគ្រក់ធម្មតានំគ្រក់សាច់អីគេសាច់ជ្រូកចាច់អីណាគេហ្នឹងថានេះនំគ្រក់ខ្យងបងស្នូវាហ្នឹងហើយជាស្នូរបស់វានំគ្រក់ខ្យងបាទតោះសម្រាប់អាហារគឺសម្បត្តិទាំងអស់នេះបងហ្នឹងគេញ៉ាំគេគិតជាមិនវិញបងហ្នឹងហើយអីដែលចំណុចពិសេសរបស់មលុបលៀបយើងហ្នឹងគឺចំពោះគ្រឿងសម្បត្តិអស់ហ្នឹងគឺយើងគិតជាគីឡូញ៉ាំគិតជាគីឡូហ្នឹងហើយញ៉ាំគិតជាគីឡូគឺយើងអត់កំណត់ដោយប៊ូហ្វេម្នាក់ម៉ានម៉ានអញ្ចឹងឯងគឺក្នុង1គីឡូហ្នឹង60000យើងចង់យកតែប្រកង10ក៏បានដែរឬក៏យើងលាយទាំងអស់ទៅក៏បានដែរគឺ1គីឡូ60000យើងចង់ញ៉ាំ5អ្នក6អ្នកក៏បានដែរអូចំណេញច្រើនណាស់ហ្នឹងហើយម៉ែបលក្ខណៈថានេះតម្រូវឲ្យអតិជនគាត់អាចបានញ៉ាំបានចង់ជាលក្ខណៈគ្រួសារក៏បានលក្ខណៈឲ្យថាជាកាកបួនចុះបើនំគ្រក់អីអីវិញមានតាំងពីម៉ោងម៉ានបងពីម៉ោង10កន្លះតែក៏ទៅពីអ្នកស្ងៀមអ្នកញ៉ាំថ្ងៃត្រង់ក៏គាត់អាចចូលមកញ៉ាំក្នុងគ្រួបញ្ឆាវអីបានដែរតែខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ញ៉ាំក្នុងគ្រួមួយក្នុងគ្រួខ្មែរវាមានផ្លៃត្រង់ដាក់ចងក្នុងកដានេះបាទហេយើងថាតែញ៉ាំហើយព្រោះថាពីកម្មវិធីយើងល្បីមកទៅហាងបងនេះគឺឆ្ងាញ់បំផុតគឺនំគ្រក់ចងនេះហើយបាទហើយចុះសម្រាប់អាខាងនេះវិញបងនេះគឺជាប្រភេទហ្នឹងហើយគឺយើងជាហ្នឹងហើយកាលហ្នឹងគឺយើងចាប់ជាគីឡូដូចគ្នាដែលគាត់ចង់ហ្នឹងហើយគឺយើងមានធៀបឆ្នាំងសម្រាប់មានសុបមានអីហ្នឹងគឺយើងដាក់ចូលគ្នាអញ្ចឹងចុះបងគីឡូហ្នឹងគឺដូចជាសបតអត់ថ្លៃគឺដូចគ្នាអញ្ចឹងថ្លៃស្រស់ស្អាតបងថ្លៃដូចធម្មជាតិស្រស់ស្អាតមកលេបាទអូនេះជីងមកសម្រាប់យើងតែមកថ្លឹងគីឡូហ្នឹងហើយគឺយើងចង់ទៅយើងចង់យក3ខាំ5ខាំ1គីឡូគឺស្រាប់តែភ្ញៀវឯងយើងអត់មានកណាត់ទេបាទហ្នឹងហើយឥឡូវចង់និយាយថាខ្ញុំឃ្លាននេះបងចង់ញ៉ាំនំគ្រក់ខ្យងអូបាទមិនមែនទេបងឥឡូវយើងចង់ឃ្លានដែរចង់ឲ្យបងទៅបង្ហាញពីមុខម្ហូបដែលឆ្ងាញ់ហ្នឹងហើយនឹងចែកជូនទស្សនិកជនបានទស្សនាទាំងអស់គ្នាថាតើនំគ្រក់ខ្យងនំគ្រក់ដែលបងនិយាយមាន3ប្រភេទបាញ់ឆៅមាន3ប្រភេទនោះវាមានឱជារសឆ្ងាញ់យ៉ាងណាឥឡូវបងអាចបង្ហាញទៅខ្ញុំទៅពីអ្នកបានហ្នឹងហើយអូខេអញ្ចឹងអញ្ជើញទាំងពីរអ្នកទៅយើងរៀបចំតុហើយអូយទស្សនិកជនទាំងអស់គ្នាឥឡូវមុននឹង
รีบด่วนเลยค่ะในแบบนี้ลูกเนี่ยมันตอนมาให้พวกขย่มพลุอาหารได้เอาแล้วบ่อยช่างในที่นี้เต้อาจังสมเพลิดโฆษณาในแบบกระไรจุดขย่มตั้งปีนี้เราจะมองพร้อมมาจะห้างเดินบังห้างจุนก็จะเพียบการยำยำยำช่างช่างจมวยหนึ่งมุกมาหกได้ละบ่อยประจำห้างมันลบมันลบเรียบบ้านจมวยหนึ่งแก้มพอดีต่อช่างจมวยหนึ่งลีดบ้านชุดนี้ในแบบพลุอาหารช่างช่างตับบ้องตับยำหาบ้านยำหาบันเช้านมหมอบบันกันบันกัน